ព្រឹត្តិបុកម៉ែបងប្អូនជាទីមេត្រីល្បិចទះស្មាដាក់ថ្នាំសន្តំលើនារីកម្មកររោងចក្រម្នាក់យកអស់ពីខ្លួនសូមប្រុងប្រយ័ត្នបាទបាទតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជនសង្ស័យដែលជាស្ត្រីបាទចំនួន2នាក់បាននាំគ្នាធ្វើសកម្មភាពបាទដោយទះស្មាដាក់ថ្នាំសន្តំទៅលើនារីជាកម្មកររោងចក្រម្នាក់ដើម្បីលួងលោមដោះយកខ្សែកមួយខ្សែនិងទូរស័ព្ទមួយគ្រឿងបានសម្រេចបាទក៏ហើយក៏ជិះម៉ូតូបាទរត់គេចខ្លួនបាត់ស្រមោលតែម្ដងបាទបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង6ល្ងាចថ្ងៃទី22ខែសីហាឆ្នាំ2022បាទនៅចំណុចរោងចក្រកាណាឌីយ៉ាបាទស្ថិតក្នុងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យបាទសេចក្តីរាយការណ៍បានបន្តថាជនរងគ្រោះមានឈ្មោះថារតនាបាទភេទស្រីអាយុ19ឆ្នាំមុខរបរជាកម្មការិនីរោងចក្របាទស្នាក់នៅផ្ទះជួលនៅម្ដុំលូ5បាទស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យនិងធ្វើការនៅរោងចក្រកាណាឌីយ៉ាបាទសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យបាទតាមប្រភពព័ត៌មានបញ្ជាក់ពីស្ត្រីរងគ្រោះបាននិយាយប្រាប់ថានៅមុនពេលកាត់ហែនបាទរូបនាងបានចេញពីធ្វើការរោងចក្រនៅម្ដុំកាណាឌីយ៉ាបាទខណៈពេលដើរចេញពីក្នុងមកដល់ក្រៅបាទក៏ស្រាប់តែមានជនសង្ស័យជាស្ត្រី2នាក់ដែលមិនធ្លាប់ស្គាល់គ្នាបានជិះម៉ូតូមួយគ្រឿងមិនចាំម៉ាករួចក៏មកទះស្មាខាងស្ដាំរបស់គាត់មួយដៃបាទបាទស្ត្រីរងគ្រោះបន្តថានៅពេលនោះបាទខ្លួនគាត់បានបាត់បង់ស្មារតីអស់បាទហើយក៏ត្រូវបានជនសង្ស័យទាំងពីរនាក់បាទនាំយកមកដាក់ទម្លាក់នៅម្ដុំផ្លូវ2004បាទត្រង់ចំណុចការ៉ាសាំងតេឡាស្តុបវត្តអង្គតមិញបាទហើយត្រូវបានជនសង្ស័យនឹងលួងលោមដោះយកខ្សែកផ្លាទីនបាទមួយខ្សែតម្លៃជាង200ដុល្លារនឹងទូរស័ព្ទម៉ាក Oppo មួយគ្រឿងទៀតបាទគឺតម្លៃ200ជាងដូចគ្នាបាទហើយព្រមទាំងកាតដកលុយមួយទៀតបាទដោយទុកឲ្យបាទតែខ្សែកកលៃមួយខ្សែបាទដោយជនសង្ស័យប្រាប់ថាជាខ្សែកមាសចំនួន1តម្លឹងបាទរួចហើយជនសង្ស័យក៏បាននាំគ្នាជិះម៉ូតូរត់គេចខ្លួនបាត់ទៅអស់បាទបាទលោកក្រោយមកទើបនាងភ្ញាក់ស្វាងដឹងខ្លួនវិញបាទស្រាប់តែឃើញនៅសល់តែខ្សែកាឡៃមួយខ្សែតែប៉ុណ្ណោះបាទមកប្រភពព័ត៌មានដដែលពីជនរងគ្រោះបន្តទៀតថានៅពេលខ្លួននាងនៅចាំបានខ្លះៗបាទខណៈដែលជនសង្ស័យទាំងពីរបានរៀបចំល្បិចកលដោយយកខ្សែកកាឡៃបាទខ្ទប់ដាក់នឹងថង់រួចទម្លាក់បាទទម្លាក់ដាក់អែបក្បែររូបនាងបាទហើយប្រាប់ថារើសបានបាទរួចក៏ប្រាប់ថាខ្សែកមាសបាទមានតម្លៃបាទចំនួន1តម្លឹងបាទហើយក៏បបួលនាងទៅយកទៅលក់បាទដើម្បីចែកគ្នាបាទបន្ទាប់មកខាងជនសង្ស័យក៏បានសួរថាខ្សែកប្អូនមានតម្លៃប្រមាណបាទហើយទូរស័ព្ទរបស់ប្អូនមានតម្លៃប្រមាណបាទបាទប្រភពដដែលបានបន្តថាពេលនោះនាងក៏ឆ្លើយថាខ្សែកមានតម្លៃជាង200ដុល្លារបើចំណែកឯទូរស័ព្ទពេលទិញគឺតម្លៃ200ដុល្លារដូចគ្នាបាទជាង200ដុល្លារដូចគ្នាបាទហើយខាងជនសង្ស័យបានថាយើងដូរគ្នាទៅបាទប្អូនឯងយកខ្សែកនឹងទាំងមូលទៅបើចំណែកខ្សែកនឹងទូរស័ព្ទរបស់ប្អូនឲ្យមកបងវិញបាទពេលនោះខ្ញុំក៏យល់ព្រមហើយជនសង្ស័យបានទាមទារយកទាំងកាតដកលុយពីនាងបាទដែលជាជនរងគ្រោះថែមទៀតបាទរួចក៏នាំគ្នាកិច្ចខ្លួនបាត់អស់តែម្ដងបាទបាទក្រោយពេលកាត់ហេតុបន្ទាប់ពីដឹងដំណឹងដល់ម្ដាយជនរងគ្រោះបាទក៏បានជិះម៉ូតូមកយកជនរងគ្រោះបាទរួចក៏ត្រឡប់ទៅផ្ទះជួលវិញភ្លាមៗបាទដោយមិនបានទៅដាក់ពាក្យបណ្ដឹងបាទឲ្យសមត្ថកិច្ចមូលដ្ឋានស្រាវជ្រាវមុខសញ្ញាជនសង្ស័យនាំយកមកផ្ដន់ទាទោសតាមច្បាប់ឡើយបាទមិនអញ្ចឹងករណីនេះបាទឃើញថាកើតមានច្រើនណាស់មកហើយបាទករណីបែបដាក់ថ្នាំសន្តំហើយនាំទៅដោះខ្សែកឲ្យលុយមកឲ្យប្រើជាល្បិចបាទជ្រុះខ្សែកមាសហើយទៀមទាចែកគ្នាបាទដោយដោះដូរយកខ្សែកប៉ិនបាទពីជនរងគ្រោះបាទនេះជាករណីដែលកើតឡើងជាញឹកញយបាទហើយ
sôm bong phaon đại chi cam co cam ca ni rong cha ba đại man ban đăng rương ni ba sôm ở chriep chi pọt biên phong pro tha rương ni ba ca lang chran na ba nơ lơ nơ srok khmai ba jeung nang ba chran ca rani na hai ba ba tam lư ba ba okon chompo ca tam dan te sana របស់ ប្រិមិត្ត ពុកម៉ែ បងប្អូន ទុក ជា លោក តា ទាំង អស់ សូម ជួយ ចុច Subscribe ដាក់ សញ្ញា កណ្ដឹង ដើម្បី ទទួល បាន ព័ត៌មាន ថ្មី ៗ ជារៀង រាល់ ថ្ងៃ ពី Channel របស់ ខ្ញុំ បាន ផង ដែរ សូម អរគុណ សូម គោរព លា